ក្រសួងរដ្ឋតាមពូលបានបដិញ្ញាយចិត្តខ្ពស់នៅក្នុងការដឹកនាំមន្ត្រីក្រមអវាទក្រសួងឲ្យមានការអភិវឌ្ឍរីចចម្រើនបន្ថែមទៀតជាពិសេសការអភិវឌ្ឍរីចចម្រើនជំរុញបន្ថែមវិស័យរ៉ែប្រេងកាតនិងអកីសនីឲ្យកាន់តែរីចចម្រើនស័ក្សមជាកូនចៅនិងជាអ្នកបន្តវេនជំនាន់ក្រោយអគ្គរដ្ឋនៈរដ្ឋមន្ត្រីក្រសួងរ៉ែនិងតាមពូលនៅក្នុងអាណត្តិថ្មីនេះបានលើកឡើងដល់ក្នុងពិធីជំនួបរវាងថ្នាក់ដឹកនាំជាមួយមន្ត្រីរីចការក្រសួងរ៉ែនិងតាមពូលដោយបានបញ្ជាក់ថា សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានផ្ដល់ការគាំទ្រដល់กระทรวงរៃនងធម្មពุลដែលស្ថិតនៅក្រោមការដឹកនាំរបស់ឯកឧត្តមស៊ុយសែនអតីតរដ្ឋមន្ត្រីกระทรวงរៃនងធម្មពุลនិងឯកឧត្តមផ្ដលក៏ដូចជាអញ្ញាធិការគិសនីកម្ពុជារួមជាមួយមន្ត្រីរាជការទាំងអស់បានទទួលអត្ថប្រយោជន៍ជាផ្លែផ្ការីចំរើនគយកអកតសង្គលនៅក្នុងក្របខ័ណ្ឌភារកិច្ចដែរกระทรวงរៃនងធម្មពุลបានគ្រប់គ្រង ជុំវិញវិស័យឯកជនីឯកឧត្តមបន្តថាបន្តពីកម្ពុជាក្រាមកូរយបាយឆ្នេះឆ្នេះរបស់សម្តេចឯកមហាសេនាប្រតិディជុនសែនដែលបានផ្ដាល់ដោយសកសន្តិភាពវិស័យឯកជនីបានកើតឡើងជាបន្តបន្តខណៈនេះធមពុលស្អាតឬក៏ធមពុលកកើតឡើងវិញបានអភិវឌ្ឍឡើងជាបន្តបន្តផងដែររហូតមកដល់ពេលនេះវិស័យឯកជនីនៅកម្ពុជាបានកំពុងឆ្លើយតបនិងដម្រើការប្រើប្រាស់របស់ប្រជាបរតនិងការគុតក្គងដល់ដៃគូវិនិយោគជាដើម ចំណុចអាយវិស័យរ៉ែក្រមការគ្រប់គ្រងនិងដឹកនាំរបស់ឯកឧត្តមអតីតរដ្ឋមន្ត្រីចាស់ក៏មានការវិវត្តរីចម្ការគួរឲកត់សម្គាល់បច្ចុប្បន្នវិស័យមួយនេះកំពុងប្រមូលចំណោលចូលថាវិកាយជាតិយ៉ាងច្រើនដោយឡែកវិស័យប្រេងកាតឯកឧត្តមសុយសាមក៏បានខិតខំប្រឹងប្រែងយ៉ាងខ្លាំងដែរនៅក្នុងអាណត្តិរបស់ឯកឧត្តមដឹកនាំផ្ទាល់ទូបីមិនតានឈានដល់ការសម្រាប់បានជួចជ័យទាំងស្រុងក៏ដោយជួញបញ្ហាទាំងអស់នេះឯកឧត្តមកៅរតនៈរដ្ឋមន្ត្រីក្រសួងរ៉ែនិងធនភពលដែលត្រូវបានតាំងតាំងថ្មី បានថ្លែងដល់ការបដិញ្ញត្តិចិនខ្ពស់បន្តប្រឹងប្រែងឲ្យអស់ផលិតភាពនិងសមគតិភាពជាធ្លុងមួយដើម្បីបន្តដឹកនាំនយមន្ត្រីដែលថត់ដឹកក្រោមអាវាទក្រសួងទាំងអស់ឲ្យបន្តខិតខំប្រឹងប្រែងអនុវត្តកម្មងារទៅតាមមុខចំណេញរៀងៗខ្លួនជាពិសេសការចម្រេចអភិវឌ្ឍវិស័យរ៉ែប្រេងកាតវិស័យអក្សរសិល្ប៍កម្ពុជាឲ្យកាន់តែរីកចម្រើនសាកសងជាកូនចៅនិងអ្នកបន្តវេនចំនួនក្រោយ